ចេញមកពីបន្ទប់ដែលគេកឹបកលឹះធ្វើម៉េចបើមនុស្សលពឹសតាំងពីតូចភ្នែកមើលឃើញខ្មោចដើរតួមនុស្សមើលជ្រៅដល់គល់តាំងពីប្រសូតធ្វើការហត់អត់លូអីមកអ៊ឺពុកតិចមនុស្សវាល្អរហូតស្ដីដូចមេស្កក្នុងមាត់មានពឹសចង់ដើរពាក់ស្នែងធ្វើមេចកោចេញមកពីបន្ទប់ដែលគេកឹបកលឹះធ្វើម៉េចបើមនុស្សលពឹសតាំងពីតូចភ្នែកមើលឃើញខ្មោចដើរតួមនុស្សមើលជ្រៅដល់គល់តាំងពីប្រសូតធ្វើការហត់អត់លូអីមកអ៊ឺពុកតិចមនុស្សវាល្អរហូតស្ដីដូចមេស្កក្នុងមាត់មានពឹសចង់ដើរពាក់ស្នែងធ្វើមេចកោក្មេងទៅទៅលាស់ឲ្យកាសជាប់តិចឲ្យគ្រប់គ្នាចទាស់ព្រោះស្ដាប់តាពាកដេកអត់ប្រយ័ត្នខ្ញុំនេះទ្រាយប្រមាត់តែមានពោះផលិតចឹកជាប់តាគៀយើងចេញចល័តឲ្យដូចជនសម្ងាត់គេចង់បបាត់ជាងលេងត្រឹមមកភាកពេលសួរចឡើយមាត់ញ័រតតាត់ខ្ញុំដកលុយមកដុំយកមកបាំងតាជាហាតែប្រហាស់ដូចចាក់ប្រេងឥន្ធនៈពួកយើងដើរចូលទៅជ្រះបញ្ជីគ្នាយើងវាយយកបានជ័យជំនះវាយវិញដល់វគ្គលើកជ័យលភីក៏ត្រាចូលឈ្មោះពួកដែលជាប់ជាពាក់ដកហូតវាផ្ទះពិបាកឆ្អឹងជនី។